Lạc vọng lạc vọng chẳng là được khi sử dụng đầy. Lạc vọng lạc vọng lạc kia được khi sử dụng đầy. Lạc vọng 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 nâng ăn cuông chia sẻ chào tạo cuộc sáng sáng là khi tự dàng bình nhập vào của mấy thật lọc học buôn là sống thay của ra vụ sáng cặp tạo cuộc gian của bạn thay của tự dàng tạo sáng sáng mà lòng hay vợ ăn phơi đời cả lẹp băng tổn thông thi của ốc tràng ất miên sát na để lẹp vòng smart như vợ ông không biết lời mà hai các vợ nam bị quân cho vợ vợ ông bàn cả tâm ý để mà sản phẩm vợ riêng tình làm miên ác và hạn chuyện tạo cá là mình để đạo đem miên ta ta hỏi mình nên đẹp bây giờ ta hỏi mình nên thang đẹp ai cao và ai ca ta hỏi mình nên mình lúc ta hỏi thì ta ta hỏi và ân tố năng ta hỏi ta làm ông vi quân phò bóng ông để bàn trang tâm yêu đất sự mạng sống quân xương đàn kia phải giao chỉ đầy sốc sức đầy trong đời đó sẵn sàng trong đời nà thì nhận hay chấp sẵn tương lai nà để gặp lại chấp sẵn tương lai nà để chua cuộc nặng chấp sẵn tương lai nà để chua nặng ổn trả nâng hấp tổ thật vơ hai vật nà sông vang chỉ đầy sốc đại chúng ta nâng dậy xuống đây nâng cốt sở đầm bay được xa hơn hai cơ nơi mang quân vào cơ sở nâng đầm bay cố chạc nơi dịch đầy tốt tầm phù và lấp và lấp nơi bởi niêm ở bọc ổn vô bình từ tay mà hai cách bởi nạn thị quân tốt hạt sản phẩm và nhạc bàn tốt được nông chất đồng tệ ạ ra hắn rồi ổn ngài chân sắc sự trái vô khi cụ đẹp tay tệ ạ ra vô đòi sẵn cho lại nông hãy phát cho ổn vị thầy ai bắt chạm ông đi xe sạp sạp xua tất tôn mọc miền chật đi kia kết lạc rồi ông theo miền tổng đăng cài chật nhắn chỉ vật nó phải rôn lứa tổng cáo của tổng đoàn trăng để bàn đất ác ra khăn phần niêu nó bọc ra ông ác ra khăn rốt rõ ông bàn trạc đăng chìa bệnh sử mà sẵn phật miên bằng nhà nhiên đấu chìa quốc phật hẳn tất cảnh đạt đơn hà sử hẹp về lệ miên áp vị chìa đơn tân là hà ai đắc mình miên xếp sẵn mà lọc ai tự tây là bọc rõ ông chìa quân bòi sẵn của cô nàng bàn nứt nơi mà hai các đồ nàng thì quân đồ bọc đồ ọc trong tên ác rạc hẳn cơ nhắn nơi bày tích đằng ba mọi chuyện hãy phát chất ẩm vi sự định tốc phát chất ẩm vi cả việc biên phát chất ẩm vi bi nọng ẩm nơi sở hữu sưu sức đầy nâng tất chất sáng bọn sọc miền sự tích nâng miền bản nhà dặn lộ tầng lai nà đề bàn chú nâng bọn ông hào bọn
បាន
ពីណោះបកអោនទៅចំពោះគុណព្រះសម្មាសម្ពុទ្ធមានការអោយនៅអាហារបណ្ឌបានផ្លែឈើមើមឈើចង្ហាន់បណ្ឌបានគ្រឿងការដាក់ទាំងឡាយអោនទៅទោះបីជាតិតួចស្គួនស្ដើងមានចេតនាបំពេញព្រមអោយ តែបានប្រយោជន៍ដល់ដំទីសេនាសនៈតែក្តីច្រើនដែលគលានិភិតទៀតតែក្តីច្រើនតែបានអោនហើយតែបានសម្រេចជាមនុស្សទេវតាមានភពសម្បត្តិមានរូបសម្បត្តិចរិយាសម្បត្តិជាសាវកប្រអង្គ ព្រះអរិយមនុស្សទេវតាទាំងឡាយបានគោរពព្រោះបុគ្គលនោះមានទ្រព្យសម្បត្តិហើយអនុគ្រោះនឹងទំនុកបំរុងក្នុងព្រះសាសនានៃព្រះសម្មាសម្ពុទ្ធហើយមនុស្សទាំងឡាយបានសប្បាយចម្រើនដោយអំណាចកម្លាំងផលបានជួបនឹងព្រះអង្គហើយបានតម្កល់ចិត្តរលឹកនឹងគុណរបស់ព្រះអង្គដាក់ទឿនក្រៅ ចំចេះចំដឹងសូមនូវគុណធម៌គុណសង្គុណផងនៃវិន័យសូត្រព្រះអភិធម្មមានទៀនសិលពីវិន័យសិលសមាធិនិងបញ្ញាមកសិក្សាមកស្តាប់មកទេមករៀនមកមើលមកគិតត្រិះរិះពិចារណាធ្វើទុកក្នុងចិត្តមានឆន្ទៈយកទៅចម្រើនបប្រតិបត្តិ បុគ្គលនោះទទួលបាននូវវិជ្ជាសម្បត្តិជាបុគ្គលមានពលឹងលឺហើយជាមនុស្សប្រតិជាតិដល់សត្វលោកមាននុកទេវតាចូលទៅអាស្រ័យទទួលបាននូវធម្មៈដ៏បរិសុទ្ធដ៏ក្រៃលែងដោយអំណាចកិរិយាបានជួបនឹងព្រះសម្មាសម្ពុទ្ធជួបនឹងព្រះធម៌ជួបនឹងសាវកប្រពោះព្រះអង្គយ៉ាងណាកិច្ចទាំងឡាយនេះ ដែលយើងបានតាំងចិត្តហើយចូលតម្កល់ទៅក្នុងចេតនាបរិសុទ្ធនេះបានជាឧបការៈបានជាបច្ច័យត្រាស់តាំងនៅក្នុងសច្ចធម៌ឆ្លងផុតពីឆ្នាំចាស់ចូលឆ្នាំថ្មីសិរីសួស្តីដែលជាប្រយោជន៍ណភត្តរិទ្ធសុភមង្គលត្រង់យើងមានអារម្មណ៍ល្អចំពោះ កម្មដ្ឋាន41ណាមួយមានពុទ្ធធានសតិធម្មានសតិសង្ឃានសតិរលឹកគុណប្រពន្ធប្រផលកសាប្រលឹកទៀនប្រលឹកនការសាសសិលជាដើមឬក៏ចម្រើនក្នុងអនាបាតសតិមានសតិហើយរសាកាយល្អវិចារល្អចិត្តល្អគណៈពេលណាពេលនោះឯង ឆ្លងផុតចាក់អំពីអកុសលឆ្លងផុតពីអបញ្ញាគុលឆ្លងផុតអំពីអន្តរាយឆ្លងផុតពីគ្រឿងសៅមករបស់ចិត្តឆ្លងផុតអំពីទុក្ខពៀរវេរាបាបកម្មនានាអស់ទៅដោយកម្លាំងនៃបុគ្គលមានសតិបានអប់រំកាយវិជ្ជាចិត្តយកអារម្មណ៍នៃគុណព្រះសម្មាសម្ពុទ្ធដាក់ក្នុងចិត្ត កាយល្អវិញ្ញាណល្អនេះឯងជាបញ្ចោតទៅធំធេងដែលបុគ្គលបានអប់រំហើយឆ្លងពីអាយុអពូទុកលំបាកបានមកអាយុវែងចម្រើនទៅដល់សេចក្តីសុខក្នុងបុណ្យ មានពណ៌សម្បល់កាយល្អព្រោះមានពរសម្រាប់ទ្រទ្រង់ចិត្តតាំងនៅក្នុងកុសលញ្ញាណនៅបិទទេបាមកជារីករាយចម្រើននៅសុខៈសុខកាយសុខចិត្តព្រោះស្ងប់នៃកិលេសអកុសលមានលោភៈទោសៈមោហៈ សុខពីការឲ្យទានសុខពីការរក្សាសិលសុខអំពីការអប់រំចិត្តបានពលិះកម្លាំងកាយកម្លាំងចិត្តភ្លៀវផ្លា
ព្រោះមានសទ្ធាជាកម្លាំងសតិជាកម្លាំងសេចក្តីជាញាណជាកម្លាំងសមាធិជាកម្លាំងបញ្ញាជាកម្លាំងកម្លាំងទាំងអស់នេះមានមិនអាចគ្របសង្កត់ចិត្តរបស់បុគ្គលណាមានកម្លាំងទាំង5នេះឡើយកម្លាំងនេះធ្វើដំណើរពីមនុស្សទេវតាជាបុគ្គលដល់កម្លាំងទាំង5នេះ នាងកេឈ្មោះកិត្តិយសដ៏ក្រៃលែងត្រង់បុគ្គលនោះឃ្លាវខ្លាលះបង់ទ្រព្យសម្បត្តិមច្ឆរិយៈលះបង់កម្លាំងកាយចិត្តមកគោរពបម្រើចំពោះគុណនៃព្រះសម្មាសម្ពុទ្ធកេឈ្មោះកិត្តិយសមនុស្សទេវតាតែជាទីរាប់អាន មានតំណើសុខតិភពជាកតិសម្បត្តិទឹកភិសម្បត្តិអុពតិសម្បត្តិតកូលសម្បត្តិកុលៈនិងអុពតិសម្បត្តិប្រទេសសម្បត្តិដែលបុគ្គលសពគួរបានជួបនឹងព្រះអង្គហើយទទួលបានសម្បត្តិទាំងអស់នេះព្រោះថាជាបុគ្គលនោះ បានជួបនឹងព្រះអង្គហើយមានសតិមានបញ្ញាស្មារតីដឹងខ្លួនជាបុគ្គលមិនប្រេជាបុគ្គលមិនប្រមុខឡើយជាបុគ្គលឆ្លៀងបានទទួលពរពីព្រះអង្គបានទទួលធម្មរតកពីព្រះអង្គនេះជាទីពឹកទីរលឹកក្នុងដំណើរនៃជីវិតរបស់យើងដែលឆ្លងពីឆ្នាំចាស់អស់365ថ្ងៃ មកឆ្នាំថ្មីបន្តទៅទៀត365ថ្ងៃបើអត់មានកាយល្អវិចារល្អចិត្តល្អទេជីវិតរបស់យើងអត់បានទទួលអាយុល្អពណ៌សម្បល់កាយល្អសេចក្តីសុខល្អកម្លាំងល្អអធិបតីទទួលផលអំពីបុណ្យនិងដំណើរល្អ តាមវិញ្ញាណនៃជាមកតាមកាយចិត្តទទួលសោយនៅក្នុងអារម្មណ៍ជាអត្ថារម្មណ៍ទទួលវិបាកក្នុងគប់សោយម្លោះឲ្យចម្រើនទាំងយុគទាំងថ្ងៃដល់ដំណើរគុណរបស់ព្រះអង្គចឹងសូមព្រះអង្គចិត្តទទួលនៅពរពីព្រះសម្មាសម្ពុទ្ធនៅថ្ងៃទី1ខែ4ឆ្នាំ2024 នៅថ្ងៃនេះម៉ោងនេះវេលានេះចាប់ពីម៉ោង6នឹងទៅអង្គការជំនិច្ចតរៀងទៅសូមអនុមោទនា